អេអូនស្រីជីកង់បីដើរលេងនឹងបងអូនសួរស្រីអូនស្រីជីអាពេលធ្វើដើរលេងនឹងបងអេអេអូនស្រីជីកង់បីដើរលេងនឹងបងអូនសួរស្រីអូនស្រីជីអាពេលធ្វើដើរលេងនឹងបងជីជាមួយបងអេស្រីស្រស់បលឹងបងកៅកុននេថាតូនចង់ទៅណាមកជាកង់3អ៊ីតែលីថ្មីទៅនីជូនជីវ៉ាស្រុកខ្មែរគេនៅយំទៅក្រុងស្រែចំការផ្លូវចិត្តផ្លូវឆាំមកខ្វល់ខ្វាយបញ្ហាផ្លូវជាតិផ្លូវលំផ្លូវរលាក់ប៉ុណ្ណាស្រួលដេកស្រួលអង្គុយបត់បានចលនាដាក់ឯវ៉ាន់ទូភូមិសាធំប៉ុណ្ណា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 ជើងក្រុមស្លាប់អាជាសុវត្ថិភាពខ្លាំងខ្លាជួបជុំញាតិមិត្តបងប្អូនជីដូនជីតាលោកឪពុកអ្នកម្ដាយអ្នកមានគុណថ្លៃថ្លារងចាំមើលផ្លូវបត់ត្រីនិងបត់ត្រាវិលមកសុខអំណែដែលជួបជុំអនាមកាលជួបជុំជួបជុំជួបជុំអនាមកាលអេអេអូនស្រីមកជិះកង់បីដើរលេងនឹងបងអូនអេអេអូនស្រីមកជិះអាពេលថ្មីដើរលេងនឹងបងអូនអេអេអូនស្រីមកជិះកង់បីដើរលេងនឹងបងអូនសួរស្រីអូនស្រីមកជិះអាពេលថ្មីដើរលេងបានដំណើរចិត្តឆ្ងាយអូនណៃកំភៃអ៊ីតាលីសេរីថ្មីកំឡាំងខ្លាំងខ្លាគ្រឿងក្រំរឹងមាំខ្លាំងដូចដំរីសាទ្រុបតំនួនខុនស្រាប់តែគ្មានបញ្ហាកលិកស៊ូរចនាស្តង់ដារអឺរ៉ុបប្រព័ន្ធខាងមុខការពីសុវត្ថិភាពគ្មានទឹកហូរជ្រាបជួយទប់លំនឹងពេលបោកជន់ប្រាំងដោយមិនបាច់ប្រឹងឃើញទេពើបលឹងម៉ាស៊ីនអេមណាស់ថ្លៃអេអេអូនស្រីមកជិះកង់បីដើរលេងនឹងបងអូនអេអេអូនស្រីមកជិះអាពេលថ្មីដើរលេងនឹងបងអេអេអូនស្រីមកជិះកង់បីដើរលេងនឹងបងអូនសួរស្រីអូនស្រីមកជិះអាពេលថ្មីដើរលេងនឹងបងជិះយ៉ាងជិះទៅផ្លូវសុខថ្មីមកសុំអខ្វល់ចណ្ដាក៏លុកកលៀតគៀនតកឡោះកលៀតណាផ្លូវបត់ផ្លូវបានក៏លុកកលាក់រលីរលងផ្លូវសួតផ្លូវសាមរត់បានធម្មតាពុំក៏ស៊ូរឹងមាំរត់គ្មានបញ្ហាជិះសំដៅទៅផ្ទះខ្លះទីក៏ជួបផ្សារផ្សារចាស់ផ្សារថ្មីជួបផ្សារអូរស័យឬក៏ផ្សារសូរិយាជុំកទៅអ៊ីអនរលធេដល់ណាការឡើងផ្សារណាស្ទឹងមិនចេះថ្មីរជុំមកសវណ្ណាហួរដល់ផ្សារដីហុយលេខដល់ផ្សារទឹកខ្លាទីមកចំណិចចំណុំ